ពងូនក្រហមរួមសមាមកក្លាប់ផងចាក់រីកស័យជីវិតពងូនជឿមកពីទីកន្លែងអាចារ្យសំណាក់សាខានេះគឺបាច់ប្រទេសចូលរួមក្រុមអាចារ្យតាមមានតែទៅពីទៅថៃក្រុមប្រទេសប្រទេសកាត់មកជាមួយទៀតតែលោកស្ដាប់របស់បាទនេះលោកណាមេត្រតាមលោកលោកណាតាមអោះមេត្រតាមមកទីទឹកពេញជុំលោកមកទីលោកឯងយោសលីលោកតាចាំតៃអត់តាមកទីឯងទីតាំងតោអបតាមកប្រកបចាប់មួយចន្ទពេញយូមកមកទីអរឡើយចាប់មកប្រកបទីទីទៅជាកូននៃប្រទេសជាតិកម្ពុជាប្រុសសុខ